ជំរាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះហើយការងារបានចូលមកលាបក្នុងកញ្ចក់ហើយក៏ធ្វើវីដេអូអញ្ចឹងណាឆ្លៀតធ្វើទេបងប្អូនអើយចាតែប្រាស់ខ្លួនលក់ទៀតឡើយហើយចេញទៅតតែឆ្លៀតធ្វើបានមានវីដេអូបង្ហោះចូលសំឡេងបដាស្ងាបដានេះបងប្អូនទាំងអស់គ្នាចាហើយអាពេលនៅមុខទូរស័ព្ទហ្នឹងអូគេធ្វើដូចមែនតែនអាណីណាបងប្អូនឲ្យលេងមកទៅហឹងអាក្បាច់អីគេចេះដែរចេញមកអស់ហើយចាចន្ទថាហើយលាបថ្នាំកញ្ចក់មុំហើយបានគ្រប់ម្រាមហ្នឹងបានមួយបត់ពីរបត់ណាបងប្អូនអញ្ចឹងវាអត់ខាតទេឆ្លៀតអឺធ្វើវីដេអូដាក់នៅក្នុង TikTok ខ្លះក្នុង YouTube ខ្លះព្រមទាំងអឺនៅក្នុង page ខ្លះហ្នឹងហើយហើយខ្ញុំជឿថាបងប្អូនទាំងអស់គ្នាដូចតែខ្ញុំដែរហ្នឹងហ្នឹងហើយនៅពេលដែលយើងគិតថាមិនដឹងធ្វើអីយើងចេះតែថតវីដេអូដដែលដដែលក៏ដោយឲ្យតែបានវីដេអូបង្ហោះចេញទៅអញ្ចឹងណាហើយខុសត្រូវអីសូមពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចាចូលមើលវីដេអូរបស់ខ្ញុំចាអធិស្ឋានឲ្យខ្ញុំផងចាដោយសារការលេងសើចវាមិនមែនត្រូវទាំងអស់ទេបងប្អូនចាវាតែងតែមានខុសឆ្គងលេងសើចវាមានមើលទៅសមរម្យមិនសមរម្យវាតែងតែមានហើយអញ្ចឹងចំណុចខ្វះខាតដែលខ្ញុំធ្វើមើលទៅវាឆ្គាំឆ្គងកន្លែងណាអីសូមអរពូមីងបងប្អូនទាំងអស់គ្នាដែលបានចូលមើលវីដេអូរបស់ខ្ញុំអធិស្ឋានខ្ញុំផងអរគុណជម្រាប។